បាទស្វាគមន៍បងប្អូនសិស្សានុសិស្សឋានៈទី7ទាំងអស់គ្នាអញ្ចឹងយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតអញ្ចឹងថ្ងៃនេះយើងនឹងបន្តទៅសិក្សាអំពី Tape script របស់យើងគឺ 2.4 និង 4.4 បាទ Listen and repeat អញ្ចឹងសម្រាប់ 4A របស់យើងបាទចឹងនេះគឺជា Tape script របស់យើងដែល our class បាទ our class បាទបើន័យថាថ្នាក់រៀនរបស់ពួកយើងដែលមានតួអង្គអាវងតារាសុផលបុប្ផានិងម៉ាស៊ីបាទជាងហើយអាវងទៅហើយ em អាវងណាសួស្ដីខ្ញុំអាវង I play with my ex every day ណា I play with my ex every day ថាខ្ញុំលេងជាមួយនឹងសុទ្ធរបស់ខ្ញុំជារៀងរាល់ថ្ងៃ I don't go to school បាទ I don't go to school តែខ្ញុំមិនទៅសាលាទេបាទអញ្ចឹងតួអង្គតារាគឺ Hi សួស្ដី em តារាខ្ញុំតារា I study English at 8 o'clock បាទខ្ញុំសិក្សាភាសាអង់គ្លេសនៅម៉ោង 8 អញ្ចឹងតួអង្គសុផលគឺ Hi em សុផលសួស្ដីខ្ញុំគឺសុផល I study physics every day at 10:30 បានថាខ្ញុំសិក្សាមុខវិជ្ជាបាទសិក្សារូបវិទ្យាជារៀងរាល់ថ្ងៃនៅម៉ោង 10:30 នាទីបាទតួអង្គបុប្ផា Hello ដែលសួស្ដី em បុប្ផាខ្ញុំគឺបុប្ផា I have geography glasses on Tuesday and Thursday at 2:15 p.m. អញ្ចឹង I study geography classes on Tuesday and Thursday at 2:15 p.m. ថាខ្ញុំមានថ្នាក់រៀនភូមិវិទ្យានៅថ្ងៃអង្គារហើយនឹងថ្ងៃប្រហ័សម៉ោង 2:15 នាទីល្ងាចបាទ Mercy hello សួស្ដី em Mercy ខ្ញុំគឺ Mercy I study flying on Wednesday at 3:45 ថាខ្ញុំសិក្សាថាខ្ញុំរៀនហោះហើរនៅម៉ោងនៅថ្ងៃពុធម៉ោង 3:45 នាទីបាទ I study flying on Wednesday at 3:45 ថាខ្ញុំសិក្សាថាខ្ញុំរៀនហោះហើរនៅថ្ងៃពុធម៉ោង 3:45 នាទីបាទសម្រាប់ tip script 2.4 and 0.4 អញ្ចឹងយើងមកដល់ទីបញ្ចប់សម្រាប់ tip script របស់យើងអញ្ចឹងវាមានការខុសឆ្គងយ៉ាងណានោះក៏សូមខន្តីនិងអភ័យទោសពីសំណាក់បងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា